AFC Cup បានលើកឡើងថាក្រុមសឹងក្រហមបានធ្វើដំណើរទៅដល់ប្រទេសហ្វីលីពីនដើម្បីជួបក្រុមម្ចាស់ផ្ទះនៃវគ្គជម្រុះពានរង្វាន់ AFC Cup ទស្សនិកជនជាទីមេត្រីក្រុមសឹងក្រហមភ្នំពេញក្រោនបានធ្វើដំណើរមកដល់ទីក្រុងម៉ានីលប្រទេសហ្វីលីពីនដោយសុវត្ថិភាពហើយដើម្បីត្រៀមខ្លួនតតាំងជាមួយនឹងក្រុមម្ចាស់ផ្ទះ Dynamic Hub Cebu នៅឯកីឡដ្ឋាន Rizal Memorial នាវេលាម៉ោង 19:00 នាទីយប់ថ្ងៃទី21ខែកញ្ញាឆ្នាំ2023ខាងមុខនេះក្រុមសឹងក្រហមភ្នំពេញក្រោនក្រោមការដឹកនាំរបស់គ្រូបង្គោលលោក Oleg Starinski នឹងចូលរួមប្រកួតប្រជែងដណ្ដើមនៅពានរង្វាន់លំដាប់ទី2របស់ទ្វីបអាស៊ី AFC Cup ឆ្នាំ2023-2024ជម្រុះក្នុងពូល F នៃការប្រកួតវិលជុំពីរជើងក្នុងដីនិងក្រៅដីគណៈដែលក្រុមដែលតំណាងឲ្យកម្ពុជាមួយនេះស្ថិតនៅក្នុងពូល F ជាមួយនឹងក្រុមខ្លាំង Zan United របស់ភូមា Dynamic Hub Cebu របស់ហ្វីលីពីននិង Macacher របស់អូស្ត្រាលីផងដែរសូមរំលឹកថាមុនពេលក្រុមសឹងក្រហមភ្នំពេញក្រោនឡើងទៅកាន់វគ្គចែកពូលនេះក្រុមលោកគ្រូ Oleg Starinski បានយកឈ្នះលើក្រុម Young Elephant FC របស់ឡាវនៅវគ្គ Preliminary Stage ដោយបញ្ចប់នៅលទ្ធផល 3-0 នៅឯកីឡដ្ឋាន Smart OSN នាថ្ងៃទី16មុនពេលវាយបកយកឈ្នះលើក្រុម Tampines Rover FC របស់សង្ហបុរីនៅវគ្គ Playoff Stage ដោយបញ្ចប់នៅក្នុងលទ្ធផល 2-3 នៅឯកីឡដ្ឋាន Smart សុផនិមិត្ត Over Tampines Hub នៅថ្ងៃទី23ខែកញ្ញាឆ្នាំ2023កន្លងទៅដែលជាហេតុនាំឲ្យក្រុមតំណាងឲ្យកម្ពុជាមួយនេះឡើងទៅកាន់វគ្គជម្រុះតាមពូលនៃពានរង្វាន់លំដាប់ទី2របស់ទ្វីបអាស៊ី AFC រដូវកាលឆ្នាំ2023-2024ទស្សនិកជនជាទីមេត្រីគួរឲ្យដឹងផងដែរថាសម្រាប់ការប្រកួតវគ្គចែកពូលនេះក្រុមភ្នំពេញក្រោននឹងប្រើប្រាស់ពហុកីឡដ្ឋានជាតិអូឡាំពិកដើម្បីធ្វើជាទឹកដីរបស់ខ្លួនជំនួសកីឡដ្ឋាន Smart OSN